សួស្តីអ្នកទាំងអស់គ្នាណាឃើញវីដេអូហ្នឹងអោនងអមហ្នឹងមិនមែនធ្វើអីណាគឺថ្ងៃនេះយើងមករាវក្រុមហើយមើលតឹងចឹងកុំថាអូយតើក៏ក្រិចអីញ៉ាំទៅខ្លាចប៉ះពាល់អសុខភាពអត់ទេអ្នកទាំងអស់គ្នាក្រុមនៅហ្នឹងគឺធម្មជាតិសុទ្ធ100%ហ្មងអ្នកចាំមើលពេលខ្ញុំរើសបាននិយាយថាក្រុមច្រើនមែនតើអ្នកទាំងអស់គ្នាអើយអាខ្ញុំឆាក្រុមហ្នឹងខ្ញុំមករត់នៅហ្នឹងតាដូចខ្ញុំប្រាប់ចឹងរើសបានភ្លាមយកទៅឆាហ្មងនិយាយថាសាច់ផ្អែមឆ្ងាញ់មែនតើ ហើយនិយាយពីថាទៅអូយសប្បាយមកអ្នកនរគ្នានេះឃើញអត់នេះគាត់នេះចាប់បានអូយសប្បាយចិត្តមកមកអានេះទូគេណាខ្ញុំចាប់បានមុននោះធំជាងនឹងទៀតហើយទៅនឹងរៀបក្រុមផងអីផងនិយាយថាសប្បាយណាស់អ្នកនរគ្នាអូយហើយទឹកនឹងនិយាយថាសបោត្រីទៀតទៅមើលតិចខ្ញុំនាំគ្នាជាប់ត្រីទៀតអ្នកនរគ្នាកាលពីក្មេងៗអីនិយាយពីថានេះចូលចិត្តណាស់ទឹកអញ្ចឹងនេះម៉ែហាមណាស់កូនកុំទៅលេងទឹកណាទៅបុចទឹកហើយខ្ញុំចុះទឹកផុកហ្នឹងប្រូអត់ខ្វល់ចាតែធំឡើងនៅចូលចិត្តអញ្ចឹងអ្នកទាំងអស់គ្នាអើយ មើលស្អុយតែហ្នឹងហ៎ទៅពណ៌ពណ៌ពណ៌អត់ខ្មៅយើងរកមានអីមិនបាក់ទេលុកតដៃឆ្កឹះតែក្នុងផុកហ្នឹងចេញមកនេះឃើញអត់និយាយពីថាអូយច្រើនសាហាវវាសប្បាយមែនតើហើយកន្លែងនេះគឺនេះឃើញតែអញ្ចឹងនេះអ្នកនរគ្នាប៉ុន្តែនៅលើហ្នឹងគឺខ្ញុំនិយាយមែនសប្បាយដូចយើងរាវលៀសអញ្ចឹងនិយាយពីថាសើចផោហាក់ដួលត្រាតណៃប្រឡាក់ផុកផងប៉ុន្តែវាសប្បាយនឹងសប្បាយហ្មងណាបើបានយកឈ្នាងយកអីមកជាប់ត្រីទៀតនិយាយពីថាអូយត្រីមកកនោះនេះដូចកន្លែងនេះអញ្ចឹងខ្ញុំនេះកញ្ញាអាសណាញ់នេះអានេះដូចខ្ញុំអត់ដឹងគេហៅអីណោះនេះនេះយកមកអូសអញ្ចឹងណាអូយកអូសតាគៀនចាស់ឲ្យនៅអាអាអ្នកអូសជាមួយខ្ញុំហ្នឹងគឺវាលើកទី1វាមិនដែរអូសត្រីទេហើយខ្ញុំអត់ដឹងណាគេដូចខ្ញុំខ្លះណាអារឿងទៅអូសត្រីទៅរកខ្យងរកក្តាមនិយាយថាខ្ញុំចូលចិត្តណាស់ខ្ញុំដឹងអ្នកផ្សេងកូនស្រីគឺផ្សេងអូយខ្លាចប្រឡាក់ដៃប្រឡាក់ចឹងចំពោះខ្ញុំមួយគឺខ្ញុំចូលចិត្តសាហាវហ្មងទាំងអស់គ្នាដូចកន្លែងនេះចឹងចប់បានត្រីមួយវាថាខ្ញុំស្រែកហូរពេញនឹងឯងហើយនៅហើយខាអ្នកអ្នកនេះហ្នឹងគេថាអូយត្រីនឹងទូចពេកបោះចោលហើយឯងខំជាត់ចង់ងាប់ខំអូផងអីផងសប្បាយចិត្តចង់ងាប់វិញនេះមើលទៅទឹកមុខទៅចាបានក្រុមមួយនិយាយពីថានិយាយរៀបរាប់បោបាច់អូយទៅហាវ អូយបងប៉ុណ្ណាណៃនេះឲ្យស្ទើរសមុទ្រណាប៉ុណ្ណាណៃបងអត់សក់តែមានជើងហើយអូធំមែនតើណែចូលអូ ចូលណាប៉ុណ្ណាណៃប៉ុណ្ណាណៃហើយមិនមែនមានត្រឹមតែត្រីទេអ្នកទាំងអស់គ្នានិយាយពីថានេះក៏ពឹសគឺគឺក៏ពឹសច្រើនមែនតើហ្មងនេះបើយកតែត្រីកោះកុងទៅយើងយកទៅនេះណាគេធ្វើចេះអ្នកទាំងអស់គ្នាអាគេធ្វើញ៉ុំកពឹសអីហ្នឹងខ្ញុំយំមកកពឹសនេះគឺវាថាសសស្គុះតែម្ដងនេះដូចខ្ញុំខ្ញុំចាប់ឲ្យអ្នកទាំងអស់គ្នាមើលនេះឃើញអត់លោតពេញដៃហើយសសស្គុះនិយាយពីល្អខ្លាំងមែនតើហ្មងណាអញ្ចឹងបន្ទាប់ពីយើងចត់ហើយគឺយើងមកបង្កាត់ផ្លូវដើម្បីអាំងហើយក្រុមអាក្រុមហ្នឹងអ្នកនរគ្នាតែខ្ញុំបាច់មើលជើងចាគឺប្រឡាក់ដូចអីចឹងហើយមេឃរបស់យើងអីមេឃរបស់យើងមេឃក៏រៀងល្ងិតដែរហើយមកមុខអ្នកកូនអ្នកស្រែចំការចាមិនមែនកូនអ្នកក្រុងហៃសូអីណាមើលទៅបាតដៃចាប្រឡាក់ពេញនឹងឯងខោអីប្រឡាក់ទាំងអស់មានពេលបដូរបរិយាកាសពីក្រុងមកស្រែស្រែចឹងមកនេះនិយាយពីថាស្រស់ស្រាយខ្លាំងហ្មងណាហើយឥឡូវហ្នឹងភ្លើងរបស់យើងគឺប្រកាសហើយតើអស់គ្នាអើយយើងកាត់កំប៉ុងអីទៅយើងដាក់អាំងក្រុមនឹងអើយបោះកំប៉ុងពីទៅនេះក្រុមពេលដែលយើងអាំងហើយមើលសាច់គេផងនេះបាយសបាយពេលលេងណាដឹងថាជើងក្លាយមុតហើយណាដល់ពេលមកដល់ផ្ទះចេះឈឺអីឈឺអីពេលមើលជើងមុតណាយ៉ាងបាច់ណាស់ណីអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាខ្លីៗប៉ុន្តែសបាយអញ្ចឹង bye bye ណា។